ដើម្បីទទួលបានវីដេអូល្អៗថ្មីៗសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ Like និងចុចនឹងជួយចុចពាក្យ Subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អៗថ្មីៗថែមទៀតជំរាបសួរបងប្អូននៅក្នុង YouTube ទាំងអស់គ្នាដែលជា Friend របស់ខ្ញុំបាទដែលបានជួយ Subscribe Channel ខ្ញុំបាទនេះថ្ងៃនេះខ្ញុំសូមចែករំលែកនៅចំណេះដឹងតូចមួយដែលទាក់ទងនឹងការ download វីដេអូចេញពី YouTube ឬក៏ MP3 ឬក៏ MP4 មកចេញពី YouTube ដើម្បីចូលទៅក្នុងទូរស័ព្ទដៃយើងបងប្អូនទូរស័ព្ទប្រភេទដែលយើងប្រើ Android អីហ្នឹងយើងអាច download បានហើយយើងប្រើកម្មវិធីងាយងាយហើយលឿនមែនតើបងប្អូនណាលឿនមែនតើអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាអញ្ចឹងអត់មានអីពិបាកទេយើងគ្រាន់តែចូលទៅក្នុង Google ជ្រោមមកហើយយើងវាយពាក្យថានេះបងប្អូននេះ why to make APK នេះបាទយើងគ្រាន់តែវាយពាក្យហ្នឹងមកបាទយើងចូលទៅ website ទៅហើយយើងទៅជ្រើសរើសនេះយើងពាក្យថា why to make MP3YouTube to MP3 converter ឬក៏ MP4 យ៉ាងទៅបានចឹងចូលទៅតំណឹងទៅបាទគេនឹងឲ្យ link យើងមួយគេនឹងឲ្យកន្លែងយើងសម្រាប់ page link បាទគេឲ្យកន្លែង space យើងមួយនោះដើម្បីយើងចុច page link បើថាយើង copy ហើយយើង paste មកតំណឹងមកបងប្អូនណាបាទអញ្ចឹងយើងចូលទៅក្នុង YouTube ទាំងអស់គ្នាបាទចូលទៅក្នុង YouTube ទាំងអស់គ្នាយើងរកវីដេអូណាមួយដែលបងប្អូនចូលចិត្តណាបងប្អូនណាខ្ញុំចូលចិត្តបទអីមួយចឹងទៅឧទាហរណ៍ថាខ្ញុំចូលចិត្តបទបទកំពង់ចាមកំពង់ចិត្តអីចឹងទៅបាទកំពង់ចាមកំពង់ចិត្តកំពង់ចាមកំពង់ចិត្តដែលជ្រៀងដោយលោកតាសិង្ហសមុទ្រហ្នឹងទៅបាទហើយអត់មានអីពិបាកទេខ្ញុំក្រន់តែចុចកន្លែងកន្លែងត្រី3ហ្នឹងបងប្អូនហើយយកពាក្យ share នេះម្ដងទៀតខ្ញុំចុចកន្លែងត្រី3នេះហើយយកពាក្យថា share នេះបន្តមកបងប្អូនក្រន់តែចុចពាក្យ copy link ប៉ុណ្ណឹងមកហើយបងប្អូនចូលទៅកន្លែងដើមវិញបងប្អូនចូលទៅកន្លែងយើង paste នេះកន្លែងដែលគេឲ្យយើង paste link នេះយើងគាត់មកចុចជាប់ទៅហើយយើងចុច paste មកតែប៉ុណ្ណេះវាឲ្យយើង research ឲ្យយើងជាស្រេចហើយបានអញ្ចឹងអត់មានអីលំបាកទេអញ្ចឹងបងប្អូនគ្រាន់តែ scroll ឡើងលើទៅបងប្អូនឃើញនេះបងប្អូនមានជម្រើសបាទមានជម្រើសបងប្អូនចង់ download យក MP3 ឬក៏ជាប្រភេទ MP4 បាទ download MP4 បងប្អូនអាចមានជម្រើសបាទអញ្ចឹងសម្រាប់ខ្ញុំខ្ញុំដោយសារខ្ញុំអត់ចង់ឲ្យ memory ទូរស័ព្ទរបស់ខ្ញុំវាមានវីដេអូអញ្ចឹងទៅវាធ្ងន់ memory របស់ខ្ញុំពេញ memory របស់ខ្ញុំអញ្ចឹងខ្ញុំ down យកតែ MP3 គាត់តែស្ដាប់លេងអញ្ចឹងទៅបាទអញ
ចុចទៅនឹងមកវានឹង download ឲ្យយើងតែម្ដងបាទបាទឥឡូវវាចូលមកនេះផ្សេងអញ្ចឹងយើងគាត់នឹងចុចបិទវេទនីមកហើយយើងឃើញអីយើងឃើញវា download ឲ្យយើងហ្នឹងបងប្អូននេះនេះវាកំពុងតែដើរហើយបងប្អូនណាវាកំពុងតែដើរឲ្យយើងហើយវាអត់លំបាកទេបន្តិចវា load ឲ្យឡើងហើយបាទឥឡូវនេះវាកំពុងតែដើរហើយសំសំលើបានឃើញថា 2% ហើយបន្តិចទៀតវាលូតលឿនបងប្អូនណា 6% 11% បងប្អូនឃើញទេវាលូតលឿនឃើញទេ 14% ចឹងទៅ 84% ចិត្តចាប់ហើយបងប្អូននេះឃើញទេ 87% 88ដល់លូតលឿនណាបងប្អូនកម្មវិធីហ្នឹងខ្ញុំទើបចេះដែរទេខ្ញុំមើលទៅអូនេះស្រួលដែរអញ្ចឹងហើយបានជាខ្ញុំចង់ចែករំលែកបងប្អូនឲ្យចេះដូចខ្ញុំដែរនោះណាដើម្បីអត់ចាំបាច់ទៅកន្លែងគេបញ្ចូលទូរស័ព្ទឯនោះអស់លុយទេបងប្អូនឲ្យតែមានអ៊ីនធឺណិតនៅតាមផ្ទះទៅយើងអាច download ជា MP4 ដាក់ក្នុងទូរស័ព្ទដៃយើងពេលទៅឆ្ងាយអីយើងចុចស្ដាប់បានណាបងប្អូនណាបាទហើយយើងចុចពី download នេះនេះឃើញទេពី download នេះមកអញ្ចឹងវា download ឲ្យយើងនេះបងប្អូននេះឃើញទេបាទឥឡូវខ្ញុំចុចចូលផ្លាប់នេះទៅឃើញបានមែនទេបាទនេះឃើញកំពុងចាមកំពុងចិត្តបាទឃើញទេបងប្អូនអូខេឥឡូវយើងខ្ញុំចុចទៅកន្លែងខ្ញុំបើកចម្រៀងនេះគឺថាចុចចំតានេះទៅមើលមានអត់បាទនេះមានហើយនេះកំពុងចាមកំពុងចិត្តលោកតាសិនជីសមុទ្រនេះគឺថាស្រួលមែនតើបងប្អូនអត់មានអីលំបាកទេអញ្ចឹងសូមបងប្អូនជួយ share ជួយចែករំលែកវីដេអូនេះទៅកាន់មិត្តភក្តិដទៃទៀតដែលគាត់មិនបានចេះបើបងប្អូនណាចេះហើយនឹងក៏ល្អហើយដែរក៏ប៉ុន្តែបើមិនទាន់ចេះក៏ព្រៀនតាមនឹងសាកមើលបងប្អូនណាស្រួលទេប៉ុន្តែបើបងប្អូនណាចេះហើយក៏នឹងជួយចែក share ទៅដើម្បីឲ្យបងប្អូនមិត្តភក្តិយើងចេះដឹងផងបងប្អូនណាពួកកម្មវិធីស្រួលងាយងាយចឹងទេអត់មានលំបាកសោះប៉ុន្តែអ្នកខ្លះយល់ថាវាលំបាកចឹងទៅខ្ញុំពីមុនខ្ញុំយល់ថាលំបាកចឹងតែខ្ញុំយល់ថាលំបាកធ្វើម៉េចទៅដើម្បីបានចម្រៀងយកមកស្ដាប់នៅក្នុងទូរស័ព្ទម៉េចបើកអ៊ីនធឺណិតធ្វើម៉េចទៅដើម្បីធ្វើដើម្បីទាញយក MP3 ចូលក្នុងទូរស័ព្ទមកដល់មិនបញ្ចូលមិនទៅកន្លែងគេបញ្ចូលចឹងទៅបាទឥឡូវមានបាក់អីបងប្អូនខ្ញុំរើឃើញស្រួលដល់បងប្អូនសាកល្បងមើលបងប្អូនណាបាទអញ្ចឹងសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំបាទផងដើម្បីបានទទួលនៅវីដេអូថ្មីថ្មីផ្លាយផ្លាយល្អល្អដែលមានអត្ថប្រយោជន៍ដែលតើតាំងទៅចំណេះដឹងផ្សេងផ្សេងទៀតបងប្អូនណាបាទសូមបងប្អូនជួយចុច like បាទជួយពាក្យមេដៃ like និងជួយចុចពាក្យ subscribe channel មកផងបាទសូមអរគុណសូមជម្រាបលាបាទ let's go